លោកសុនកុងប្រធានមន្ទីរបរិស្ថានដាក់បទបញ្ជាឲ្យមន្ត្រីក្រមអវ៉ាន់ចុះបង្ក្រាបកោយន្តកន្ត្រៃដឹកឈើជាច្រើនគ្រឿងសហការឧបត្ថម្ភដោយបរិយ LV ធានាគុណភាពខ្ពស់ស្តង់ដារនិងតម្លៃដើម្បីសុភមង្គលគ្រួសារអ្នកហាងលក់ម៉ូតូហ៊ុនសុកហេងមានសេវាកម្មបងរំលោះម៉ូតូគ្រប់ប្រភេទគ្មានប្រកក់ទំនុកចិត្តមាននៅទីនេះនៅព្រឹកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019កន្លងទៅអ្នកសារព័ត៌មានប្រទះឃើញគោយន្តកន្ត្រៃដឹកឈើចំនួន4គ្រឿងដែលយកទៅទម្លាក់ទុកនៅក្នុងផ្ទះប្រជាពលរដ្ឋក៏រីការជូនទៅលោកសុនកុងប្រធានមន្ទីរបរិស្ថានខេត្តសៀមរាបបានដាក់បទបញ្ជាឲ្យមន្ត្រីក្រមអាវាតចុះមកបង្ក្រាបភ្លាមៗផងដែរទីតាំងចុះបង្ក្រាបស្ថិតនៅចំណុចភូមិស្រោងឃុំខ្វៅស្រុកជីក្រែងខេត្តសៀមរាបដែលមានគោយន្តកន្ត្រៃចំនួន4គ្រឿងនិងឈើជាច្រើនគីបមន្ត្រីបរិស្ថានក៏បានធ្វើការរឹបអូសយកទៅរក្សាទុកនៅស្នាក់ការតំបន់ដែនជម្រកសត្វព្រៃបឹងពែបានភ្លាមៗលោកសាលដែលជាមន្ត្រីកាន់ផ្នែករដ្ឋបាលនៅស្នាក់ការតំបន់ដែនជម្រកសត្វព្រៃបឹងពែមិនអាចផ្ដល់តួលេខការវាស់កំណត់ឈើឲ្យអ្នកសារព័ត៌មានយើងបានដឹងនោះទេលោកថាឲ្យខលទៅសួរលោកសុនកុងប្រធានមន្ទីរបរិស្ថានខេត្តសៀមរាបទៅបើចង់ដឹងច្បាស់ព្រោះលោកមិនអាចឲ្យដឹងពីតួលេខការវាស់កំណត់ឈើពីលោកបានទេព្រោះនេះជាបទបញ្ជាថ្នាក់លើគួររំលឹកផងដែរថាកន្លងមកមានអ្នកសារព័ត៌មានជាច្រើនដែលបានចុះផ្សាយរិះគន់ពីទឹកដីឃុំខ្វៅដែលតែងតែមានការកាត់ឡើងការកាប់បំផ្លាញនិងដឹកជញ្ជូនឈើជាយូរណាស់មកហើយតែមកដល់ពេលនេះក៏នៅតែមានការលួចដឹកជញ្ជូនជារៀងៗដែលមន្ត្រីពាក់ព័ន្ធនៅទីនោះមិនដែលដឹងអីបន្តិចតតែសោះនៅតែកើតមានការលួចដឹកជញ្ជូននិងឆ្លៀតឱកាសពេលព្រះរាជពិធីបុណ្យអំទូកបណ្ដាលប្រទីបអអំបុកនិងសំពះព្រះខែដែលពួកឈ្មួញគិតថាជាឱកាសល្អពលរដ្ឋនៅក្នុងឃុំខ្វៅក៏បានធ្វើការអំពាវនាវឲ្យគណៈកម្មាធិការជាតិបង្ក្រាបបទល្មើសព្រៃឈើជួយចុះមកមើលទីតាំងចំណុចខាងលើនេះផងដើម្បីរក្សាធនធានធម្មជាតិឲ្យកូនចៅជំនាន់ក្រោយបានឃើញផងលោកអ្នកចូលទៅកាន់ Play Store រួចទាញយក PIN ឥឡូវនេះលោកអ្នកនឹងទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃ PIN ព័ត៌មាននៅលើកណ្ដាប់ដៃលោកអ្នក